សម័យថ្ងៃមួយស្ដេចប្រទេសទីយកកែវមណីមកដុកយកឲ្យជាងឆ្នៃជាងនោះបានកែវមណីមកដៃក៏ពងតែចិញ្ច្រាំសាច់ក៏ទទួលលើវាប្រឡាក់យកទៅដាក់នៅលើហើយជ្រឹងចិញ្ច្រាំសាច់នឹងឲ្យទៅលាងដៃដើម្បីយកទៅយកមកទៅទុកហើយពេលនោះមានសត្វក្រៀលមួយដែលគាត់ចិញ្ចឹមដែលជាសត្វមួយថាត់ក្នុងផ្ទះដែលការជិតស្និទ្ធនឹងជាងកែវមណីហ្នឹងតភេរៈដែលត្រូវទទួលចង្ហាន់ក៏គង់លើអាសនៈក្នុងទីជិតនោះដែរហើយសម្លឹងមើលមកកន្លែងកែវមណីនឹងសត្វក្រៀលសត្វក្រៀលកាលបើឃើញដុំកែវមណីដែលប្រឡាក់ដោយឈាមខ្លះសង្កត់ថាជាដុំសាច់ក៏ទៅពោមលៀបចូលទៅក្នុងពោះបាត់ទៅជាងកែវមណីក៏វិលត្រឡប់មកអំពីលៀនដៃវិញម្ដងមិនឃើញមានកែវមណីក៏កើតនៅសេចក្តីភ័យខ្លាចនឹងតក់ផ្លុតរន្ធត់ព្រោះរបស់នេះជារបស់ដាច់ប្រឡាយមិននឹងជាតរណាវាមិនឃើញមានជនណាជាគម្រប់ពីក្រៅអំពីប្រធារៈក៏ស្វែងបង្គំសួរតបប៉ិនលោកម្ចាស់តើលោកម្ចាស់ឃើញកែវមណីដែរឬទេតភេរៈអង្គនោះលោកចម្រើនថាចម្រើនតអត់ទេជាងកម្មនេះនឹកឃើញថាលោកនេះគឺចោលអញគ្រប់ធ្វើបុណ្យលោកអស់12ឆ្នាំហើយមិនដែលឃើញលោកអីធ្វើចោលចឹងសោះទៅតែពេលនេះធ្វើចោលព្រោះមិនឃើញមានជនណាជាគម្រប់ទីនៅក្នុងទេហថានេះឡើយគឺឃើញត្រឹមតែជាងឃើញតែប្រធារៈនេះបើប្រធារៈនេះមិនយកតាមមាននរណាយកពេលនោះប្រធារៈលោកមិនហ៊ានប្រាប់ការពិតដល់ជាងតែនេះទេព្រោះលោករង្គាក្នុងសិលនេះកណាប្រាប់ថាសត្វក្រៀលនឹងលេងគឺនឹងសម្លាប់សត្វក្រៀលបើឡើយខ្លាចដៃសិលលោកតែមិនអោនចិត្តថាជីវិតធ្លាក់ចុះតែសិលកំឲ្យដាច់បុគ្គលចង់បានសេចក្តីសុខសម្រាប់ខ្លួនមិនគប្បីទៅសម្រាប់សត្វដទៃឡើយបុគ្គលត្រូវតែរសានៅបរិមោខៈសង្វរៈសិលឲ្យលឿនអំពីការរសានៅជីវិតទូស្លាប់ទៅវាគាត់ចំណែករស់ធរ8បងលោកគិតអញ្ចឹងណាលោកគិតថាតើជាទីស្រឡាញ់ជាទីពេញចិត្តដែលខំប្រឹងរសាអកាដយុអាត្មាមិនគប្បីលះបង់ជីវិតដើម្បីសិលឡើយមិនគប្បីលះបង់សិលដើម្បីជីវិតឡើយត្រូវតែលះបង់ជីវិតដើម្បីសិលជាងតែមនីទួលោកគម្រាមលោកលោកនៅតែមិនឆ្លើយប៉ុន្តែធរយាជាងតែមនីនឹងវាចិត្តទន់ណានិយាយទៅតាមដីថាអោឯងហើយលោកម្ចាស់អង្គយើងនេះ12ឆ្នាំហើយមិនដែលរលោករង្គុំទេយើងសង្កត់ថាលោកស្អាតស្អំបរិសុទ្ធណាខ្ញុំយល់ថាមិនមែនលោកយកទេលោកអ្នកបួសលោកអ្នកមានសិលលោកមិនមែនយកទេជាងចាំនេះដល់សេចក្តីភ័យខ្លាចបាត់តែមើលព្រោះទោសសាហាជីវិតណាខ្លាចដល់ស្លាប់ក៏គំរាមលោកអង្គហ្នឹងប្រធារៈអង្គហ្នឹងយ៉ាងខ្លាំងលោកនៅតែឆ្លើយបើព្រះអង្គមិនសិនបើព្រះអង្គមិនព្រមសារធាតទេនឹងត្រូវធ្វើអញ្ញានៅតំបងលោកសៀម
ជាងចៅនេះយកខ្សែមកចងមកកេះចងរឹតណាចងក្បាញ់រឹតយ៉ាងម៉ត់ដើម្បីឲ្យលោកឈឺចាប់ហើយឲ្យឆ្លោយឲ្យលោកឈឺចាប់ហើយឆ្លោយប៉ុន្តែលោកនៅតែមិនឆ្លោយពុទ្ធបរិស័ទទាំងឡាយព្រះលោកប្រឡាញ់សឹងទាំងបីប្រទេសលោកដែលជារឹតខ្សែដ៏មុតទៀតចូលទៅក្នុងរលាបាពេលនោះផ្នែកចង្គួររបស់លោកត្រូវលៀនចេញណែលៀនចេញផ្នែកលៀនចេញដល់រឹតប្រកាសទៅផ្នែកលៀនចេញមកដល់ផ្នែកលៀនចេញទៅលោហិតគឺឈាមត្រូវបាញ់តាមផ្នែកចង្គួរលាន់ឆ្វាចចេញមកខាងក្រៅដែលតាត្រនកម្មរបស់ឈាមតែមួយណាមេដែលសាទរណកម្មរបស់ជាងកែមលីហ្នឹងឯងហើយដល់ពេលហ្នឹងដល់ជាងបាញ់ឆ្វាចឹងទៅវាជោគទៅនៅក្រមទៅអាដែលបាត់គ្រានោះវាឃើញឈាមវារត់មលិតខាតតែគ្នាសັດមិនដឹងអីមលិតឈាមទីខុសសងអង្គនោះហើយបានចឹងទៅជាងកែមលីវាខំលោកផងឲ្យឃើញបាត់គ្រាមកតែទីទៅទៀមចឹងទៀតក៏ធាក់មកជាងម៉ាំងសັດគ្រានោះខ្ងាពោះងាប់ទៅពេលឯប្រភេរៈអង្គនោះលោកឃើញសັດគ្រាវាបាត់ដង្ហើមទៅហើយក៏សួរថាមនុស្សជាងតែមនេះតើសັດគ្រានោះរស់ឬស្លាប់លោកសុំឈប់និយាយហើយថាសັດគ្រានោះវាងាប់ហើយឲ្យសັດគ្រាក៏វាងាប់លោកឯងក៏ប្រងាប់ដែរទៅដូចសັດគ្រាលឹងចឹងលោកថាញោមបើស្ទឹងជាសັດគ្រានេះមិនទាន់ស្លាប់ទេសូមបីជីវិតអាត្មានឹងស្ទឹងខ្វាយក៏ស្មើនឹងប្រាប់ការពិតដែរតែដោយហេតុតែសັດគ្រានឹងស្លាប់អញ្ចឹងសូមជាងកែមនេះពិចារណាលើពោះសັດគ្រាចុះហើយនៅលើទៅឲ្យបញ្ហានឹងផ្លែជាងកបិតមនុស្សវាខ្វោដល់វាស្បោកទៅកែវមនីនឹងលេចធ្លោចេញពីក្រពះរបស់សត្វគ្រានឹងមកខ្លួនចេញមកមកពេលឯងជាងកែវមនីក៏ដល់នៅភាពតក់ស្លុតរន្ធត់នៅកម្មដែលខ្លួនបានធ្វើហើយទុំចង្គំក្រឹបនឹកឃើញថាអំពើជាកុសលដែលខ្លួនបានធ្វើមួយជីវិតកន្លងមកក៏ទៅចប់សពគ្រប់ក្នុងថ្ងៃនេះមកជារលាយអស់ហើយកម្មដែលអញបានធ្វើហើយកម្មនេះមិនដែលត្រជាក់ទេគឺកម្មនេះនឹងឲ្យផលអញក្តៅក្នុងសង្សារវដ្តដូច្នេះអញនេះមិនខានធ្លាក់ក្នុងនរកឡើយដែលតាអំណាចនៃចិត្តខឹងមិនបានពិចារណាគ្រប់ជ្រុងជ្រោយធ្វើបាបមនុស្សខុសច្បាប់ខុសការពិតជាងកែមនេះក៏វាទៅថ្វាយបង្គំសុំទោសដល់ប្រភេរៈបបពុតលោកម្ចាស់ទូកំហុសឯណាដែលខ្ញុំកណាបានធ្វើហើយបានប្រព្រឹត្តកន្លងហើយក្នុងព្រះអង្គសូមលោកម្ចាស់មេត្តាប្រោសប្រទានអត់ទោសទាំងអស់ទោសដល់ខ្ញុំផងព្រោះនេះជាសេចក្តីភ្លាំងភ្លន់នៃការធ្វើនៅអញ្ញាដោយខ្វះការពិចារណាព្រោះហេតុសេចក្តីស្ដាយនិងសេចក្តីភ័យខ្លាចពេលនោះប្រភេរៈនគរថាមនីលជាងតែមនី
ជាងកែវនេះមិនមានកំហុសអីទេមិនមានទោសទេចំណែកអាត្មាក៏អត់ទោសដែរយើងទាំងពីរនេះជាមនុស្សអត់ទោសដូចគ្នានេះជាទោសរបស់បដានេះជាទោសរបស់សង្សារវដ្តបើកុំតែមានលៀមហើយនឹងរូបប្រកបក្នុងទីនេះក៏មិនមានបញ្ហាអីចឹងកើតឡើងបានដែរនេះមកមានខណ្ឌបញ្ចកាហើយទើបមានទុបបែបនេះនេះជាទោសរបស់សង្សារវដ្តទេបបិទ្ធលោកម្ចាស់បើសិនជាខ្ញុំព្រះអង្គអត់ទោសហើយលោកម្ចាស់អនុគ្រោះឲ្យខ្ញុំអត់ទោសខ្ញុំកណាសូមអរតនានិមន្តប្រោខណ្ឌទាំងហាននេះបន្តទៅទៀតនៅក្នុងផ្ទះរបស់ខ្ញុំបងតថេរអង្គនោះក៏បានទូលតបទៅជាងកែវនេះថាមនាលជាងកែវមនីអាត្មាមិនទទួលនិមន្តតទៅទៀតទេនៅពេលណាជាអាត្មានៅតែប្រព្រឹត្តនៅលើផែនដីអាត្មានឹងបំបត្តិខណ្ឌរហូតអស់មួយជីវិតអាត្មាឈប់ចូលទៅកាន់ត្រកូលដតីហើយព្រោះហេតុអាត្មានឹងចូលមកកាន់ត្រកូលជាងកែវមនីនឹងហើយទៅបានជាងកែវមនីដល់នៅវិការៈដូចនេះអញ្ចឹងអាត្មាខ្ញុំចម្រើនតទៅហើយហើយលែងវិលត្រឡប់មកកន្លែងនេះទៀតហើយខាងក្រោយមកជនទាំងឡាយ3 4នាក់នេះដែលបានសាងកម្មតែងតែងគ្នាជាងកែវមនីដែលបានសម្លាប់ដែលបានធ្វើទរណកម្មដល់ប្រធារអង្គនោះជាងកែវមនុស្សស្លាប់ទៅទៅតែនៅក្នុងមហានរកពេញឆេះយ៉ាងសន្ធោសន្ធឹងអស់តែមួយឆ្នាំប្រធារព្រះអង្គជាប្រខៃមាសពលោកក៏អាទិត្យលោកក៏អស់ប្រជញ្ញដោយអាទិត្យនោះដែលជាងកែវនេះធ្វើបាបនោះលោកក៏អស់ប្រជញ្ញទៅហើយលោកក៏ប្រេតនិព្វានទៅចំណែកសត្វក្រៀលដែលស្លាប់ដោយសារកម្លាំងជើងនៃជាងកែវនេះក៏បានចូលទៅកើតក្នុងផ្ទៃប្រពន្ធរបស់ជាងកែវនេះចំណែកប្រពន្ធរបស់ជាងកែវនេះដល់ពេលចាស់ស្លាប់ទៅក៏ទៅកើតនៅក្នុងឋានសួគ៌បាត់ទៅប្រពន្ធលោកពូថាមនុស្សពិខុសទាំងឡាយសត្វទាំងឡាយតែងដើរទៅតាមកម្មរៀងរៀងខ្លួនសត្វពួកខ្លះដែលសាងនៅអំពើបាបតែងជាទៅកើតក្នុងនរកសត្វពួកខ្លះសាងនៅអំពើបុណ្យតែងកើតទៅក្នុងឋានសួគ៌ជនដែលមានបុណ្យនិងបាបលះបង់ហើយរំលែងចូលប្រតិភិនបាត់បង់ទៅអញ្ចឹងរឿងនេះណែប្រពន្ធលោកពូអញ្ចឹងអត់មានអតិទេពអត់មានព្រះណាទៅតែងតាំងកម្មនឹងទេគឺកម្មនេះវាក្តៅទៅត្រជាក់តាមខេតអញ្ចឹងបានកថាធររបស់ប្រពន្ធជាច្បាប់របស់ធម្មជាតិមានទៅតាមនោះបងអស់ណែអញ្ចឹងតោងយល់ថាកម្មសទ្ធាប្រែទៅជាកម្មនេះប្រែទៅជាកម្មកម្មល្អតែងឲ្យផលជាសុខកើតមនុស្សទេវតាកម្មអាក្រក់តែងឲ្យផលជាទុក្ខកើតក្នុងនរកប្រែអសុរកាយដេរិឆានពិបាកសទ្ធាសត្វទាំងឡាយដែលកំពុងសល់សុខក្នុងនោះទេវតា
ដែលតាកម្មជាកុសលឲ្យផលសត្វទាំងឡាយដែលកំពុងសោយទុក្ខក្នុងមនុស្សឬក្នុងទេវតាណាមួយដែលហេតុណាមួយដែលតាកម្មជាអកុសលកំពុងឲ្យផលហើយកម្មតកតាសទ្ធាអ្នកណាធ្វើកម្មណាទទួលកម្មនឹងដូចមិញហ្នឹងជាងកែមនេះយុទ្ធយន្តលោកផងដល់ខ្លួនឯងស្លាប់ទៅទៅកើតនរកដល់ខ្លួនឯងសັດគ្រៀនដែលសន្សំនៅសេចក្តីល្អកើតជាមនុស្សប្រពន្ធរបស់ជាងកែមនេះដែលសានបុណ្យមានចិត្តមេត្តាទៅកើតជាទេវតាណេះកម្មតកតាសទ្ធាជាថាអំពើកម្មដែលសត្វណាធ្វើសត្វនឹងត្រូវទទួលដែរខ្លួនឯងបាបការីចាបាបកម្មកល្យាណការីកល្យាណងអ្នកធ្វើអាក្រក់បានអាក្រក់អ្នកធ្វើល្អបានល្អនឹងចឹងហើយធម៌នេះមានតាំងពីបុរាណមកដល់ថ្ងៃនេះក៏នៅតែធម៌នឹងចឹងហើយទៅក្នុងអនាគតទៀតក៏ធម៌នឹងនៅតែធម៌នឹងចឹងមិនចេះប្រែប្រួលទេកម្មនេះមិនចេះប្រែប្រួលទេអញ្ចឹងយើងត្រូវសិក្សាស្គាល់ថាកម្មអាក្រក់ស្អីខ្លះតាណារបាទអាទនិយជាអ្នកកាមេសមិឆាចារៈមុសាវាទៈសរាមេរយៈមជ្ឈបមាទកថាណាតាណារបាទសម្លាប់សត្វញាំងសត្វដែលមានជីវិតឲ្យធ្លាក់ចុះបានន័យថាសម្លាប់សត្វហើយសត្វនឹងមានសពសត្វណាសត្វមានកំណើត4សង្សេតិជ្ជអន្តិជ្ជចលាពុយជ្ជអបបត្តិកមាន4ណាសត្វនឹងមានសម្លាប់បាបដូចគ្នាសង្សេតិជ្ជសត្វដែលកើតពីញើសក្អែលដូចជាចៃមុខសមោលនេះមកមុខឃើញនេះសត្វទាំងនេះហៅសង្សេតិជ្ជគឺថាទៅតាមកន្លែងញៀកន្លែងក្អែលហ្នឹងអត់អាហ្នឹងឯងឧបដកឡើងមកតាមមានជាតិ6ជាតិមានបតវេធាតអបោធាតទេជោធាតវិយោធាតអកាសធាតនិងវិញ្ញាណធាតនេះតំទៅនេះមកបានទៅជាសត្វសង្សេតិជ្ជអន្តិជ្ជអន្តៈផេតសុទ្ធអន្តិជ្ជសត្វកើតពីពោកនេះសត្វកើតពីពោកណាកើតពីពោកដូចជាមន់ទៅជាទាបាក់ស្័យបាក់ដាក់តាបាក់ស្័យដែលមានពងហើយបានវាទៅក្រាបទៅបានញាស់ចេញពីពងមកនឹងក៏ស្ដាប់ដែរនឹងហៅអន្តិជ្ជចលាពុជ្ជស្ដាប់ដែលមានពូកើតពីទឹកនេះចលាចលាតែទឹកនឹងហៅខន្ធកាមគុណដូចជាមនុស្សបរិភោគកាមគុណនោះមានទឹកទីបំផុត
ដូចជាគូកបីសម្រីសេះសត្វបរពោកាមគុណមានចិត្តជាទីបញ្ចប់នេះកឡើងកឡើងចិត្តចៅរបស់មេដានបៃតាសំតូននេះមកកើតទៅជាកូនណាគេហៅគេលៀបបុជាអញ្ចឹងបានគេនិយាយអំពីសត្វដែលកើតក្នុងផ្ទៃមេដានមានអង្គ3ទី1មេដាបៃតាមានមេដាបៃតាមានមេត្តាវេទានឹងបានបរិភោគកាមព្រះព្រះកម្មគុណដោយសេចក្តីចេតនាហើយទី2ទឹករដូវរបស់មេត្តាបានបែកធ្លាយចេញរបស់មេត្តានឹងបែកធ្លាយចេញមានស្ទៃស្អាតសំគួរដល់កទី3វិញ្ញាណគឺតកវិញ្ញាណសត្វវិញ្ញាណចូលទៅចាប់ឬសំភិកាលណាមានអង្គ3នឹងកើតហើយកលៀពុជាកំណើមួយទៀតអោវិបត្តិកៈសត្វឧបដកកើតដោយសារកម្មជាកុសលអកុសលកម្មជាអកុសលនោះគឺមានអីខ្លះមានទេវតាព្រំនេះអញ្ចឹងទេវតានិងព្រំនឹងជាសត្វដែលកើតឡើងឧបដកនេះដូចជាមនុស្សដែលស្លាប់ទៅកើតជាទេវតាមានមនុស្សដែលស្លាប់ទៅកើតជាទេវតាគាត់ថាចូលទេទៅកើតឡើងពេញកំងពេញកឡោះអត់មាននៅក្នុងកោទេអញ្ចឹងបាននៅក្នុងប្រសូតណាលោកបានបញ្ជាក់អំពីកំណត់ទេវតាដែលត្រង់ទេវតាអង្គណាដែលកើតក្នុងដំណេកដូចថាក្នុងប្រាសាទមានកតុបដេកអញ្ចឹងណាស្ត្រីនៅក្នុងកតុបនឹងហើយមានបរិសណាដែលកើតក្នុងកតុបនឹងបរោះនឹងជាស្វាមីបើកតុបនឹងដំណេកនឹងរបស់បរោះហើយស្ត្រីណាមកកើតនៅរួមជាមួយស្ត្រីនឹងជាភរិយាអានឹងគឺការសន្មតរបស់ទេវតាអញ្ចឹងហើយបើសិនជាមានសត្វណាបរោះណាស្ត្រីណាទៅកើតនៅលើកផ្លូវអង្គុយអញ្ចឹងកើតលើកផ្លូវផ្លែតឡើងនៅនឹងហ្មងនេះជាកូនបើប្រាសទេវបុត្របើស្រីទេវតីដែរនឹងគេហៅកូនទេវតាតែលើកផ្ទៃដែលកើតក្នុងដំណេករួមគ្នាប្រពន្ធប្តីហើយហើយបើសិនជាពពោះសត្វណាដែលកើតតាមរបៀបប្រសាទដែលនៅពត់ជំនវិញជាបរិវារជាសាភាសីគេហៅបរិវារទេវបរិវារមានទេវតាជាបរិវារ500មកខាង500មកខាងដូចប្រអិនអញ្ចឹង500មកខាងស្អើកើតតាមគលៀងអញ្ចឹងយើងព្រំដែននិយាយចឹងណាមកទេវតាណាដែលកើតតាមដែនគេហៅព្រំដែនរបស់ប្រទេសទៅថាទេវតាហ្នឹងមានខែគេខែគេខណៈខែគេខណៈនឹងคล้ายមកជាពរដ្ឋរបស់ទេវៈក្នុងដែនជួនកាលទេវតអាចតែទៅស្ដីដណ្ដឹងហៅរកមកជាមហេសីបានដែរដូចជានាងរោហិណីចឹងណាមានហោរោហនីអញ្ចឹងនឹងជាព្រំដែននៅខាងកុសលបើខាងអកុសលវិញខាងចូលទេប្រកទៅនរៈក្រេតអតរិកាយឧបដកាធៀមធៀមឲ្យសោតទុកវេទនានៅក្នុងមកនឹងហៅអបិបាតិកៈកំណើតាណាតិបាតនេះតាណាតិបាត
សម្រាប់ផាត់នេះផាត់មិនទេតតតតតសត្វបាលីសត្វសង្គ្រឹតសត្វសង្គ្រឹតសត្វបាលីចិត្តដែលជាជំជាក់ដោយបំណោសត្វអញ្ចឹងណាក៏ជាជំជាក់ដែរនឹងសត្វអស់តើទៅសម្លាប់នឹងបាបហើយសត្វតូចបាបតូចសត្វធំបាបធំសត្វមាន